អស់ស្រីបងកម្ពុជាឯកទេសជាបាសុភាពសុផននោះដំមភាពរដ្ឋបាលស្រុកព្រៃកបាស់បានប្ររព្ធទិវាសម្អាតបរិស្ថានដំដើមឈើនិងផ្កានៅមុខបរិវេណវិទ្យាល័យហេងសំរិនព្រៃលាវីបាទព្រៃលាវីកាលពីថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2019 រដ្ឋបាលស្រុកព្រៃកបាស់បានប្ររព្ធទិវាសម្អាតបរិស្ថានដំដើមឈើនិងផ្កា នៅមុខបរិវេណវិទ្យាល័យហេងសំរិនព្រៃលាវីក្រោមការដឹកនាំពីសំណាក់លោកញ៉ែមស្រស់អភិបាលស្រុកព្រៃកបាស់ក្នុងកម្មវិធីនោះក៏មានការចូលរួមពីលោកលោកស្រីអភិបាលរងស្រុកសមាជិកក្រុមប្រឹក្សាស្រុកលោកលោកស្រីប្រធានការិយាល័យនិងមន្ត្រីចំណុះសាលាស្រុកលោកប្រធាននិងសមាជិកសសយកស្រុក លោកលោកស្រីប្រធានការិយាល័យនិងអង្គភាពជំរុញស្រុកលោកប្រធាននាយកលោកគ្រូអ្នកគ្រូសិស្សានុសិស្សវិទ្យាល័យហេងសំរិនព្រៃលាវីរួមជាមួយបងប្អូនអាជីវករនិងសប្បុរសជននានាទូទាំងស្រុកព្រៃកប្បាស់ថ្លែងនេះឱកាសនោះដែរលោកអភិបាលស្រុកបានជំរុញឲ្យបងប្អូនសិស្សានុសិស្សចូលរួមការពារបរិស្ថាន និងការដាំដើមឈើបន្ថែមដើម្បីអនាគតខ្លាយជាពលរដ្ឋល្អហើយចូលរួមក្នុងការការពារប្រយោជន៍រួមព្រោះបើបរិស្ថានស្អាតសុខភាពល្អហើយបងប្អូនប្រជាពលរដ្ឋក៏ដូចគ្នាផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាបាទការដាំដើមឈើដាំដើមផ្កាជុំវិញសួនឬក៏ជុំវិញអគារផ្សេងៗបាទជាផលមួយល្អបាទហើយក៏សូម សំណូមពរពជាប្រវត្តិជាពិសេសបាទជាពិសេសបងប្អូនដែលទទួលទានបាទនៅតាមបរិវេណសាធារណៈក៏ដូចនៅក្នុងរេស្តូរ៉ង់ឬក៏ហៅភោជនីយដ្ឋាននោះសូមឲ្យបងប្អូនចោលសំរាមចោលកណ្ដាស់ចោលឆ្អឹងចោលអីចោលនៅក្នុងធុងសំរាមដែលដាក់នៅលើតុបាទកុំឲ្យបោះចោលទៅពីទៅពីបាទជាពិសេសនៅតាមសួនសាធារណៈ ឃើញថាបងប្អូនមួយចំនួនជាពិសេសនៅរាជធានីភ្នំពេញខ្ញុំតែងតែជិះទៅឃើញថាបាទឃើញបងប្អូនជួនកាលគាត់ញ៉ាំលើសួនញ៉ាំវាឬក៏ញ៉ាំចំណីអាហារអីគាត់ទុកចោលគាត់ងើបតែខ្លួនទេគាត់ទុកចោលបាទនេះហើយជាទម្លាប់អាក្រក់របស់បុគ្គលបាទហើយម្យ៉ាងវិញទៀតក៏សូមចូលរួមជាមួយនឹងការបើកបរចរាចរណ៍ នានាបាទឃើញថាបងប្អូនមួយចំនួនគ្រប់ច្បាប់ចរាចរណ៍ប៉ុន្តែឃើញថាភាកច្រើនមិនគ្រប់ច្បាប់ចរាចរណ៍មិនខ្លាចទេបាទឃើញប៉លីសនៅមុខហៀងញើទីទៅបើមិនឃើញតែភ្លើងក្រហមភ្លើងលឿងក៏ត្រូវតែទៅដែរបាទអញ្ចឹងសំណូមពរឲ្យបងប្អូនបាទបងប្អូនសូមឲ្យចូលរួមទាំងអស់គ្នាផ្ដើមពីយើងទាំងអស់គ្នាបាទផ្ដើមពីខ្ញុំផ្ដើមពីអស់លោកលោកស្រីទាំងអស់គ្នាបានចូលរួមទាំងអស់គ្នាសុវត្ថិភាពទាំងអស់គ្នាបរិស្ថ